ប្រលឹងរបស់ព្រះនាងសេកាំងឯណែវិញក៏ត្រូវបានរីកទីទៀតនៅក្នុងពិភពវិញ្ញាណកំពុងតែធ្វើការគ្រប់គ្រងទៅកាន់ទ្រង់ខណៈពេលដែលគូឆុនកំពុងតែរារាំងនៅសកម្មភាពមួយនេះគូឆុនបាននិយាយការពិតកាលពីជាង30ឆ្នាំមុនដើម្បីឲ្យព្រះនាងភ្ញាក់ព្រះកាយចាក់ចេញពីការឃុំគ្រងរបស់រីកទីទៀតថាគ្រប់យ៉ាងដែលបិតារបស់ព្រះនាងទ្រង់បានធ្វើគឺគ្រាន់ដើម្បីសង្គ្រោះព្រះជន្មមេដារបស់ព្រះនាងសេកាំងជាមួយនឹងទ្រង់តែប៉ុណ្ណោះព្រះអាយការបស់ព្រះនាងបានចិញ្ចឹមបីបាច់នៃមេដារបស់ព្រះនាងសេកាំងព្រមទាំងបង្គាប់ឲ្យទ្រង់ធ្វើនៅទង្វើអាក្រក់ជាច្រើនមុនពេលដែលទ្រង់ត្រូវបានព្រះអាយកាបញ្ចប់ជីវិតដើម្បីបំបិទមាត់ព្រះមហាក្សត្របច្ចុប្បន្នក៏បានសម្រេចចិត្តថានឹងរៀបអភិសេកជាមួយនឹងមេដារបស់ព្រះនាងសេកាំងដើម្បីនឹងជួយសង្គ្រោះអាយុជីវិតរបស់ទ្រង់ចំណែកការនិរទេសព្រះនាងជាមួយនឹងមេដាចេញទៅខាងក្រៅរាជវាំងវាក៏ជាការសង្គ្រោះទៅដល់ព្រះជន្មរបស់ទ្រង់ទាំងពីរដើម្បីគេចចេញពីឧបាយកលស្ថិតនៅក្នុងដំណាក់ខាងកើតព្រះនាងសេកាំងក៏បានដឹងព្រះកាយចាក់ចេញពីការឃុំគ្រងរបស់រីទីយាតហើយបានលួចវាយប្រហារទៅកាន់ប្រលឹងរបស់រីទីយាតខណៈពេលដែលរូបកាយរបស់ព្រះនាងស្ថិតនៅក្នុងពិភពមនុស្សឯណែវិញក៏បានធ្វើឲ្យព្រះកាយរបស់ទ្រង់ត្រូវរងរបួសផងដែរព្រះរាជាដែលគង់នៅក្នុងក្រឡាបន្ទំក៏បានបញ្ជាឲ្យអាម៉ាត់គីមចេញទៅមើលនៅផ្នែកខាងក្រៅចំពោះភាពចលាចលដែលកំពុងតែកើតឡើងប៉ុន្តែអាម៉ាត់គីមក៏មិនបានឃើញវត្តមានរបស់ព្រះនាងសេកាំងនោះឡើយដែលទ្រង់បានយាងធ្វើដំណើរទៅកាន់ទីតាំងនៃមាត់ស្រះខណៈពេលដែលគូឆុនក៏បានធ្វើដំណើរចាក់ចេញពីពិភពវិញ្ញាណផងដែរក្នុងពេលដែលគូឆុនកំពុងតែជួយរំរបួសឲ្យព្រះនាងទ្រង់ក៏បានមានបន្ទូលថាវាគឺជាកំហុសឆ្គងបំផុតដែលទ្រង់អនុញ្ញាតឲ្យរីទីយាតគ្រប់គ្រងទៅលើប្រលឹងរបស់ទ្រង់ព្រះនាងក៏បានមានបន្ទូលពាក់ព័ន្ធជាមួយនឹងមេដារបស់ព្រះនាងដែលគូឆុនបានជួបនៅក្នុងពិភពវិញ្ញាណប៉ុន្តែគូឆុនក៏បានបដិសេធថាព្រះនាងមិនអាចជួបជាមួយនឹងទ្រង់បន្តទៅទៀតនោះឡើយក៏ព្រោះតែប្រលឹងរបស់ទ្រង់ត្រូវបានបែកខ្ញែកទៅហើយក្រោយពេលដែលគីមេស្ថិតនៅក្នុងទីតាំងនៃដំណាក់ខាងក្រោយបានស្រូបយកប្រលឹងនិងចំហាយវិជ្ជមានរបស់ទ្រង់អស់ទៅហើយក្តីសង្ឃឹមថានឹងបានជួបជាមួយនឹងព្រះមេដាសាជាថ្មីក៏ត្រូវបានរលាយសាបសូន្យដែលកាន់តែធ្វើឲ្យព្រះនាងសេកាំងមានក្តីសោកសៅចំពោះអ្វីដែលបានកើតឡើងចំពោះទ្រង់យ៉ាងខ្លាំងនៅព្រឹកនៃថ្ងៃបន្ទាប់គូឆុនក៏ត្រូវបានកោះហៅឲ្យចូលទៅគាល់ព្រះរាជាជាមួយនឹងរឿងរ៉ាវដែលបានកើតឡើងទ្រង់ក៏បានមានបន្ទូលជាមួយនឹងគូឆុនផងដែរថាគេគួរតែមើលអំពីឋានៈរបស់ខ្លួនដោយមិនគួរគិតអ្វីលើពីការបំពេញតួនាទីរបស់ខ្លួនទៅលើព្រះនាងនោះទេគូឆុនក៏បានឆ្លើយតបជាមួយនឹងព្រះរាជាផងដែរថាប្រសិនបើទ្រង់បានត្រេះរិះយ៉ាងនេះទៅហើយដូច្នេះគេក៏មិនចង់ឲ្យព្រះនាងពាក់ព័ន្ធបន្តទៅទៀតពាក់ព័ន្ធជាមួយនឹងការបង្ក្រាបនៃប្រលឹងវិញ្ញាណរបស់រីទីយាតនោះឡើយក៏ព្រោះក្រោយពេលដែលព្រះនាងបានចូលទៅជិតរីទីយាតកាន់តែខ្លាំងរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងរាជវង្សានុវង្សក៏ត្រូវបានព្រះនាងបានដឹងឮកាន់តែច្រើនដែលគូឆុនមិនប្រកាសថាព្រះនាងអាចនឹងទ្រាំទ្រជាមួយនឹងអ្វីដែលទ្រង់បានដឹងនោះទេបន្ទាប់ពីនោះគូឆុនក៏បានមកអង្គុយរង់ចាំនៅឯដំណាក់របស់ព្រះនាងសេកាំងរហូតដល់ទ្រង់បានតានឡើងពីដំណេកដោយព្រះនាងក៏បានមានបន្ទូលសួរនាំពាក់ព័ន្ធជាមួយនឹងការមើលឃើញត្រឡប់មកវិញរបស់គូឆុនដែលគេក៏បានទូលប្រាប់ទៅកាន់ព្រះនាងថានេះក៏ព្រោះដោយសារតែគេបានយកនៅភ្នែករបស់គីមេមកប្រើប្រាស់ជំនួសឲ្យភ្នែករបស់គេដែលត្រូវបានបាត់បង់ស្ថិតនៅក្នុងពិភពវិញ្ញាណដូច្នេះចាប់ពីពេលនេះទៅគេមានភ្នែកទាំងសងខាងដែលអាចនឹងបញ្ចប់នៅរឿងរ៉ាវគ្រប់យ៉ាងដោយមិនចាំបាច់មានជំនួយពីព្រះនាងនោះទេព្រះនាងក៏បានយាងទៅជិតគូឆុនហើយព្រមទាំងមានបន្ទូលថារឿងរ៉ាវដែលធ្វើឲ្យប្រលឹងវិញ្ញាណរបស់ព្រះមេដាទ្រង់ត្រូវបានខ្ចាត់ខ្ចាយនោះមិនមែនជាកំហុសរបស់គូឆុននោះទេហើយគេក៏មិនចាំបាច់បន្ទោសខ្លួនឯងពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទាំងនេះរហូតដល់ធ្វើឲ្យគេមិនហ៊ានប្រឈមមុខជាមួយនឹងព្រះនាងនោះឡើយប៉ុន្តែបើទោះបីជាយ៉ាងណាក៏គូឆុននៅតែធ្វើការបដិសេធក៏ព្រោះដោយសារតែអ្វីដែលគេកំពុងតែធ្វើនេះគឺដើម្បីតែការពារសុវត្ថិភាពរបស់ព្រះនាងតែប៉ុណ្ណោះព្រះនាងសេកាំងក៏បានយាងមកកាន់ដំណាក់របស់ព្រះអាយការបស់ទ្រង់ខណៈពេលនេះព្រះអាយការបស់ទ្រង់កំពុងតែប្រមូលយកនៅវត្ថុស័ក្តិសិទ្ធិជាច្រើនដើម្បីនឹងការពារព្រះកាយរបស់ទ្រង់ពីប្រលឹងវិញ្ញាណហើយព្រមទាំងបញ្ចុះបញ្ចូលព្រះនាងសេកាំងឲ្យរួមដៃជាមួយនឹងទ្រង់ដើម្បីលាក់បាំងនៅអត្ថកំបាំងដែលទ្រង់បានដឹងងាយមុននិយាយអំពីមហាក្សត្រយានីឯណែវិញទ្រង់ក៏បានបើកនៅអង្គប្រជុំមួយដោយបានកោះហៅនៅរាជវង្សានុវង្សនាម៉ឺនមន្ត្រីជាន់ខ្ពស់ដើម្បីទទួលស្ដាប់ពាក់ព័ន្ធជាមួយនឹងការបំភ្លឺរបស់ព្រះរាជាពាក់ព័ន្ធជាមួយនឹងក្រយ៉ាដែលម្ចាស់ក្សត្រីត្រូវបានជឿជាក់ថាមានថ្នាំពុលហើយធ្វើឲ្យប៉ះពាល់ទៅដល់ព្រះសុខភាពរបស់បុត្រាអ៊ីនហាដែលត្រូវជាបុត្ររបស់ព្រះអង្គម្ចាស់អ៊ីកសាំងនោះឯងក្រយ៉ាដែលរាជបុត្រអ៊ីនហាបានសោយរួមជាមួយនឹងក្រយ៉ាដែលព្រះនាងសេកាំងធ្លាប់បានផ្សាយទៅកាន់មហាក្សត្រយានី
ក៏ត្រូវបានយកចូលមកក្នុងអង្គប្រជុំមួយនេះព្រះអង្គមិនបានមានរាជបន្ទូលអ្វីទាំងអស់ហើយព្រមទាំងយកក្រយ៉ាទាំងនោះសោយនៅចំពោះមុខមហាក្សត្រយានីរួមជាមួយនឹងអ្នកគ្រប់គ្នាដែលស្ថិតនៅក្នុងនេះផងដែរបន្ទាប់ពីនោះទ្រង់ក៏បានមានបន្ទូលឲ្យប្រញាប់នាំរាជបុត្រអ៊ីនហាធ្វើដំណើរចេញទៅខាងក្រៅរបងរាជវាំងដែលនោះក៏បានធ្វើឲ្យមហាក្សត្រយានីមានប្រតិក្រៅក្រោធផងដែរប៉ុន្តែព្រះរាជាបានមានបន្ទូលប្រាប់ទៅកាន់អ្នកគ្រប់គ្នាដើម្បីឲ្យរងចាំមើលអំពីអ្វីដែលបានកើតឡើងមិនយូរប៉ុន្មានអាម៉ាតគីមជាមួយនឹងមនុស្សជំនិតរបស់មហាក្សត្រយានីក៏បានត្រឡប់មកគាល់នៅក្នុងទីតាំងនៃអង្គប្រជុំវិញដោយបានបញ្ជាក់ថាបុត្រាអ៊ីនហាក្រោយពេលដែលបានចាក់ចេញពីរាជវាំងទ្រង់ស្រាប់តែដឹងព្រះកាយនិងត្រឡប់មកសភាពដើមវិញព្រះរាជាក៏បានមានបន្ទូលស្ថិតនៅក្នុងអង្គប្រជុំមួយនោះដោយបានទម្លាក់បន្ទុកទៅកាន់មហាក្សត្រយានីថាទ្រង់បានលាក់បាំងនៅរឿងរ៉ាវដែលមហាក្សត្រយានីបានធ្វើកាលពីជាង30ឆ្នាំមុនប៉ុន្តែស្ថិតនៅក្នុងពេលនេះមហាក្សត្រយានីបែរជាព្យាយាមចោទប្រកាន់ទៅលើព្រះអង្គថាជាអ្នកដែលបានបំពុលទៅកាន់បុត្រាអ៊ីនហាទៅវិញដូច្នេះទ្រង់ក៏គ្មានហេតុផលអ្វីដែលត្រូវជួយបន្តលាក់បាំងនៃរឿងរ៉ាវរបស់មហាក្សត្រយានីដែលបានបង្កប់ព្យុះភ្លៀងកាលពីជាង30ឆ្នាំមុនបន្តទៅទៀតនោះទេទ្រង់បានរៀបចំផែនការដើម្បីបង្កើតនៅរឿងរ៉ាវប្រឌិតហើយទម្លាក់បន្ទុកទៅកាន់អ្នកម្នាងដែលជាទីគាប់ព្រះទ័យរបស់ក្សត្រអង្គមុនរាល់អ្នកដែលពាក់ព័ន្ធសុទ្ធសឹងតែត្រូវបានទ្រង់បញ្ចប់ជីវិតដោយសូម្បីតែព្រលឹងរបស់ពួកគេដែលត្រូវបានឃុំឃាំងស្ថិតនៅឯឃ្លាំងអំបិលក៏ត្រូវបានទ្រង់រៀបចំពិធីដើម្បីសង្កត់វិញ្ញាណរបស់ពួកគេផងដែរព្រះអង្គក៏បានចេញរាជបញ្ជាជាមួយនឹងទឹកព្រះទ័យក្រេវក្រោធដោយតម្រូវឲ្យមហាក្សត្រយានីត្រូវនិរទេសចាកចេញពីរាជវាំងដើម្បីសិក្សាពីកំហុសរបស់ទ្រង់រហូតដល់ជីវិតចុងក្រោយចំពោះអ្វីដែលទ្រង់បានធ្វើកាលពីពេលអតីតកាលរហូតមកទល់នឹងពេលនេះក្រោយពេលដែលបានបញ្ចប់នៅអង្គប្រជុំមួយនេះព្រះនាងសេកាំងក៏បានយាងមកតាមព្រះបិតាដើម្បីនឹងទូលសួរទៅកាន់ទ្រង់ពាក់ព័ន្ធជាមួយនឹងអ្វីដែលបានកើតឡើងក៏ព្រោះតែព្រះនាងបានដឹងយ៉ាងច្បាស់ថាស្ថិតនៅក្នុងក្រយ៉ាទាំងនោះមិនមានថ្នាំពុលនោះទេប៉ុន្តែព្រះអង្គកំពុងតែប្រើប្រាស់នៅថាមពលនៃព្រលឹងវិញ្ញាណរបស់រាតិយាតដើម្បីធ្វើបាបទៅកាន់បុត្រាអ៊ីនហាដូច្នេះហើយទើបបានជាទ្រង់ជលព្រមនៅក្នុងការតែងតាំងទៅកាន់បុត្រាអ៊ីនហាឲ្យក្លាយទៅជារាតិយាតដើម្បីអាចឲ្យអំណាចងងឹតរបស់រាតិយាតអង្គមុនធ្វើបាបទៅកាន់បុត្រាអ៊ីនហានោះឯងដោយសារតែព្រះនាងបានគិតថាអ្វីដែលព្រះអង្គបានធ្វើគឺជាទង្វើអាក្រក់ទៅហើយនោះទ្រង់ក៏មិនបានប្រកែកតវ៉ានោះឡើយដោយទ្រង់ក៏បន្តសម្ដែងធ្វើជាមនុស្សអាក្រក់បន្តទៅទៀតស្ថិតនៅក្នុងក្រសែភ្នែករបស់ព្រះនាងសេកាំងនៅក្នុងយប់នៃថ្ងៃតែមួយនោះព្រះរាជាបានដឹងយ៉ាងច្បាស់ថាអំណាចនៃរាជបល្ល័ង្កកំពុងតែរង្គោះរង្គើក្រោយពេលដែលមហាក្សត្រយានីត្រូវបានបណ្ដេញចេញពីរាជវាំងផងដែរទ្រង់បានកោះប្រជុំជាមួយនឹងមន្ត្រីជំនិតរបស់ទ្រង់ប៉ុន្តែភ្លាមនោះព្រះសុខភាពរបស់ទ្រង់ក៏ស្រាប់តែធ្វើឲ្យទ្រង់មិនអាចបន្តនៃអង្គប្រជុំមួយនេះបានដោយទ្រង់ក៏បានបញ្ជាឲ្យអាម៉ាតគីមពំនាំដំណឹងមួយនេះប្រាប់ទៅកាន់គូឆុនក៏ព្រោះវាមិនមែនជាព្រះរោគរបស់ព្រះកាយទ្រង់ផ្ទាល់នោះទេប៉ុន្តែគឺជាអំណាចងងឹតពីពិភពវិញ្ញាណនោះឯងគូឆុនក៏បានប្រញាប់ធ្វើដំណើរមកដល់និងបានប្រទះឃើញនៅព្រលឹងវិញ្ញាណអសោកជាច្រើនដែលកំពុងតែនៅរុំព័ទ្ធព្រះកាយរបស់ព្រះអង្គគូឆុនក៏បានទូលប្រាប់ទៅកាន់ព្រះអង្គថាព្រលឹងវិញ្ញាណទាំងនេះគឺជាព្រលឹងវិញ្ញាណដែលព្រះអង្គបានបញ្ចប់ជីវិតរបស់ពួកគេដោយសារតែជំងឺរាតត្បាតស្ថិតនៅក្បែរនឹងភ្នោរបស់រាតិយាតហើយអ្នកដែលនាំពួកគេធ្វើដំណើរមកដល់រាជវាំងគឺគ្មាននរណាក្រៅពីព្រលឹងវិញ្ញាណរបស់រាតិយាតអង្គមុននោះទេដែលទ្រង់ប្រហែលជាអាចនឹងប្រើប្រាស់នៅអំណាចនិងធម៌ពលរបស់ពួកគេរួមបញ្ចូលជាមួយនឹងគំនុំគុំគួនរបស់ទ្រង់ដើម្បីបង្កើនអានុភាពព្រះអង្គក៏បានបញ្ជាឲ្យគូឆុនប្រញាប់ធ្វើដំណើរត្រឡប់ទៅកាន់ពិភពវិញ្ញាណដើម្បីបញ្ចប់រឿងរ៉ាវទាំងនេះចំណែកឯព្រលឹងរបស់បណ្ដាប្រជានុរាស្ត្រដែលទ្រង់បានបញ្ចប់ជីវិតរបស់ពួកគេនេះទ្រង់នឹងរៀបចំពិធីយោជេដើម្បីសុំខមាទោសទៅកាន់ពួកគេនិងបញ្ជូនកុសលផលបុណ្យទៅតាមអ្វីដែលទ្រង់អាចធ្វើបានក្នុងការរំងាប់ទៅដល់កំហឹងរបស់ព្រលឹងវិញ្ញាណទាំងនោះគូឆុនក៏បានទូលរំលឹកទៅកាន់ព្រះរាជាផងដែរថាពិធីមួយនេះត្រូវបានធ្វើឡើងដោយចេញពីចិត្តស្មោះសរប៉ុន្តែប្រសិនបើព្រះអង្គធ្វើដើម្បីតែបំពេញនូវមហិច្ឆតារបស់ទ្រង់នោះទេវានឹងកាន់តែធ្វើឲ្យព្រលឹងវិញ្ញាណមួយនេះបង្កើននូវអានុភាពហើយមានគ្រោះថ្នាក់កាន់តែខ្លាំងផងដែរបន្ទាប់ពីនោះគូឆុនក៏បានចេញមកផ្នែកខាងក្រៅនិងបានជួបជាមួយនឹងព្រះនាងសេកាំងដែលគេមិនចង់ឲ្យព្រះនាងពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវទាំងនេះនោះទេប៉ុន្តែព្រះនាងនៅតែចចេះរឹងរូសក៏ព្រោះតែទ្រង់បានដឹងអំពីរឿងរ៉ាវគ្រប់យ៉ាងទៅហើយទ្រង់ពិតជាមិនអាចស្ងប់ចិត្តដើម្បីនឹងរងចាំនៅរឿងរ៉ាវដែលគូឆុនកំពុងតែធ្វើតែម្នាក់ឯងនោះទេអ្នកទាំងពីរក៏បានអង្គុយជជែកគ្នាស្ថិតនៅក្បែរនឹងស្រះខាងកើតដោយគូឆុនបានទូលទៅកាន់ព្រះនាងថាគេធ្លាប់បានធ្វើឲ្យព្រលឹងវិញ្ញាណ
មេដារបស់ព្រះនាងត្រូវបានបាត់បង់ម្ដងទៅហើយដូច្នេះគេមិនអាចឲ្យកំហុសឆ្គងមួយនេះត្រូវបានកើតឡើងចំពោះព្រះរាជាម្ដងទៀតនោះទេគូឆុននឹងរងចាំរហូតដល់ព្រះអាទិត្យរះដើម្បីស្រូបយកនៅថាមពលវិជ្ជមានក្នុងការបង្កើននៅអានុភាពរបស់គេបន្ទាប់ពីនោះព្រះនាងក៏បានយកព្រះហស្ថរបស់ទ្រង់ដាក់នៅលើដៃរបស់គូឆុនដើម្បីអាចឲ្យគេទាញយកនៅប្រភពថាមពលវិជ្ជមានរបស់ទ្រង់ទៅតាមអ្វីដែលជាតម្រូវការរបស់គេមុនពេលដែលគូឆុនត្រូវធ្វើដំណើរចូលទៅក្នុងពិភពវិញ្ញាណស្ថិតនៅពេលព្រលឹមស្រាងៗគូឆុនក៏បានយកកាំបិតមុតស្រួចដើម្បីសរសេរជាអក្សរយ័ន្តអាគមការពារស្ថិតនៅលើដៃរបស់គេដោយផ្ទាល់ខណៈពេលដែលព្រះនាងសេកាំងក៏ត្រូវបានគូឆុនបង្គាប់ឲ្យព្រះនាងសរសេរនៅអក្សរអាគមជាច្រើនហើយព្រមទាំងយកឈាមមាន់លាបពីលើនិងតម្រូវយកវាទៅបិទស្ថិតនៅក្នុងក្រឡាបន្ទំរបស់ព្រះអង្គដើម្បីធានាឲ្យបាននៅសុវត្ថិភាពរបស់ទ្រង់ពីការយាយីនៃព្រលឹងវិញ្ញាណពីពិភពវិញ្ញាណមុនពេលដែលពិធីសុំខមាទោសយូជូដែលព្រះអង្គរៀបចំត្រូវបានធ្វើឡើងក្រោយពេលដែលព្រះនាងសេកាំងបានយាងមកដល់ក្រឡាបន្ទំរបស់ព្រះអង្គហើយត្រៀមនឹងបញ្ចប់នៅអ្វីដែលទ្រង់បានធ្វើដើម្បីនឹងបិទនៅអក្សរជាមួយនឹងឈាមមាន់ទាំងនោះនៅក្នុងក្រឡាបន្ទំរបស់ព្រះអង្គទៅហើយទ្រង់ក៏ស្រាប់តែបានស្ដាប់ឮអំពីសំឡេងខ្សឹបខ្សៀវមួយដែលជាព្រលឹងវិញ្ញាណស្ថិតនៅក្បែរនឹងព្រះកាយរបស់ព្រះអង្គនោះគឺជាសំឡេងរបស់ក្មេងប្រុសម្នាក់ដែលជាមនុស្សជំនិតជាមួយនឹងរាជទាយាទអង្គមុនដែលបានចូលគាល់ព្រះអង្គហើយត្រូវបានទ្រង់បញ្ជាឲ្យអាមាត្យគីមបញ្ចប់ជីវិតរបស់គេបើទោះបីជាព្រះរាជាព្យាយាមស្រែកគំហកទៅកាន់ព្រះនាងសេកាំងយ៉ាងណាក៏ដោយក៏ទ្រង់នៅតែចចេះរឿងរ៉ាវចង់ដឹងអំពីរឿងរ៉ាវទាំងនេះរហូតដល់ធ្វើឲ្យព្រះរាជាព្រមមានបន្ទូលដើម្បីប្រាប់ទៅកាន់បុត្ររបស់ទ្រង់អំពីការពិតគ្រប់យ៉ាងព្រលឹងវិញ្ញាណមួយនោះគឺបានចូលមកគាល់ទ្រង់ពាក់ព័ន្ធជាមួយនឹងអ្វីដែលរាជទាយាទអង្គមុនបានដឹងរាជទាយាទយុនភ្យងក៏ជាអ្នកដែលមានថាមពលពិសេសព្រាយបីដូចជាព្រះនាងសេកាំងដែលទ្រង់អាចនឹងសន្តាប់អំពីសម្លេងរបស់ពពួកវិញ្ញាណនេះវាគឺជាឥទ្ធិពលមួយដែលទទួលរងមកចំនួនក្រោយពីសាច់សាលោហិតរបស់ព្រះអាយកាព្រះនាងសេកាំងដែលត្រូវជាមាតារបស់ព្រះអង្គទ្រង់បានមានបន្ទូលដើម្បីនឹងសួរនាំទៅកាន់រាជទាយាទអំពីអ្វីដែលរាជទាយាទបានដឹងផងដែរប៉ុន្តែទ្រង់នៅតែមិនព្រមរៀបរាប់ប្រាប់អំពីការពិតមកកាន់ព្រះអង្គនោះទេដែលព្រះរាជាក៏បានរំលឹកអំពីការសោយទីវង្គតនៃបុត្រាច្បងព្រមទាំងបុត្រាទី2របស់ទ្រង់ថាតើរឿងរ៉ាវទាំងអស់នេះអាចកើតឡើងទៅបានដោយរបៀបណាទាំងដែលបណ្ដាសានៃវិញ្ញាណស្រះខាងកើតវាគ្រាន់តែជារឿងរ៉ាវប្រឌិតតែប៉ុណ្ណោះការសន្ទនាមួយនេះក៏បានធ្វើឲ្យព្រះរាជាបានដឹងថាការពិតទៅរាជទាយាទយុនភ្យងនេះឯងគឺជាអ្នកដែលបានរៀនសូត្រអំពីទង្វើអាក្រក់កាលពីជាង30ឆ្នាំមុនដែលព្រះអាយកាបានព្យាយាមត្រួសត្រាយផ្លូវសម្រាប់ឲ្យបិតារបស់ព្រះអង្គក្លាយទៅជារាជាបច្ចុប្បន្ននោះក៏ជាអ្វីដែលធ្វើឲ្យរាជទាយាទយុនភ្យងបានរៀបចំផែនការដើម្បីបំពុលនៃព្រះរាមរបស់ទ្រង់ទាំងពីរអង្គដើម្បីមានឱកាសឲ្យទ្រង់ផ្ទាល់ក្លាយទៅជាអ្នកស្នងនៅរាជបល្ល័ង្កព្រះអង្គក៏បានសម្រេចចិត្តនឹងបំពុលរាជទាយាទដែលជាបុត្រារបស់ព្រះអង្គទាំងទឹកព្រះតីដែលមិនចង់ធ្វើនៅរឿងរ៉ាវទាំងនេះនោះទេប៉ុន្តែព្រះអង្គក៏មិនអាចយកជោគវាសនានៃនគររបស់ទ្រង់ញ៉ាវនៅលើរាជទាយាទដែលមានព្រះតីបិសាចបែបនេះនោះឡើយមុនការសោយទីវង្គតរបស់រាជទាយាទក៏បានសច្ចាថានឹងក្លាយទៅជាព្រលឹងវិញ្ញាណបាត់ស្រះដើម្បីចងអាឃាតជាមួយនឹងសាច់សាលោហិតរាជវង្សមិនថាឡើយរាជទាយាទដែលគង់នៅលើបល្ល័ង្កបច្ចុប្បន្នឬក៏រាជទាយាទជំនាន់ថ្មីនោះទេគឺនឹងត្រូវទទួលរងនៅបណ្ដាសាពីពិភពងងឹតឬពិភពវិញ្ញាណមហាក្សត្រយានីឯណែវិញដោយសារតែមិនមានជំរឿសអំពីការសងសឹកទៅកាន់ព្រះរាជាទៅហើយនោះទ្រង់ក៏បានកោះហៅនៅគ្រូអាគមដែលជាមនុស្សរបស់ព្រះអង្គម្ចាស់អ៊ីសាំងដើម្បីឲ្យជួយត្រួសត្រាយផ្លូវសម្រាប់ព្រលឹងវិញ្ញាណរបស់រាជទាយាទឲ្យប្រមូលផ្ដុំនៅអំណាចតាមរយៈព្រលឹងវិញ្ញាណរបស់បណ្ដាប្រជានុរាស្ត្រដែលត្រូវបានព្រះអង្គបញ្ចប់ជីវិតរបស់ពួកគេនោះដើម្បីអាចឲ្យរាជទាយាទឆក់យកអាយុជីវិតរបស់ព្រះរាជាបាននោះឯងគូឆុនក្រោយពេលដែលបានដឹងអំពីរឿងរ៉ាវមិនស្រួលគេក៏បានប្រញាប់ធ្វើដំណើរត្រឡប់មកកាន់ពិភពមនុស្សធម្មតាវិញនិងបានប្រាប់ទៅកាន់ព្រះនាងសេកាំងផងដែរថាស្ថិតនៅក្នុងពេលនេះអំណាចរបស់រាជទាយាទត្រូវបានការពារដោយព្រលឹងវិញ្ញាណអសោកជាច្រើនដែលធ្វើឲ្យគូឆុនពិតជាពិបាកនឹងតទល់ជាមួយនឹងរាជទាយាទយ៉ាងខ្លាំងនៅក្នុងសាលធំនៃរាជវាំងឯណែវិញខណៈពេលដែលព្រះរាជាកំពុងតែប្រឈួនមហាក្សត្រយានីក៏បានឆ្លៀតឱកាសដើម្បីនឹងដណ្ដើមរាជបល្ល័ង្កនិងយាងទៅគង់ស្ថិតនៅក្នុងរាជបល្ល័ង្កនៃសាលធំផងដែរប៉ុន្តែក៏ស្រាប់តែត្រូវទទួលរងនៅការវាយប្រហារពីថាមពលងងឹតនៃពិភពវិញ្ញាណរហូតដល់ធ្វើឲ្យមហាក្សត្រយានីរួមជាមួយនឹងនាម៉ឺនមន្ត្រីមួយចំនួនត្រូវបានសន្លប់បាត់បង់ស្មារតីចំណែកអាមាត្យជាមួយនឹងភីលៀងនៅក្នុងរាជវាំង
មានខ្លះក៏ត្រូវបានបាត់បង់ជីវិតដោយសារតែការកើនឡើងនៃអានុភាពរបស់រីទីជាតិស្ថិតនៅក្នុងពិភពវិញ្ញាណផងដែរគូឆុនជាមួយនឹងព្រះនាងសេកាំងក៏បានរៀបចំនៅសម្ភារៈមួយចំនួនដើម្បីនឹងត្រៀមធ្វើដំណើរត្រឡប់ទៅកាន់ពិភពវិញ្ញាណវិញក៏ព្រោះតែអ្វីដែលកំពុងតែកើតឡើងនៅក្នុងរាជវាំងមិនអាចពន្យាពេលបន្តទៅទៀតនោះទេក្រោយពេលដែលអ្នកទាំងពីរបានធ្វើដំណើរឆ្លងកាត់នៅព្រៃឫស្សីដែលធ្លាប់បានឃើញអំបូរគីមេស្ថិតនៅខាងក្នុងនោះកាលពីពេលមុនគីមេនេះក៏បាននិយាយដាក់ទៅកាន់គូឆុនផងដែរថាគេគឺជាមនុស្សម្នាក់ដែលមិនគួរមានជីវិតតាំងតែពីដំបូងហើយស្ថិតនៅក្នុងយប់នេះវាក៏ជាថ្ងៃអវសានរបស់គេផងដែរអ្វីដែលគូឆុនបានមើលឃើញនិងស្ដាប់ឮព្រះនាងសេកាំងក៏អាចនឹងសន្តាប់ឮដូចគ្នានោះក៏ជាអ្វីដែលធ្វើឲ្យទ្រង់កាន់តែមានការព្រួយបារម្ភចំពោះគូឆុនក៏ព្រោះតែការប្រយុទ្ធដើម្បីបង្ក្រាបរីទីយាតលើកនេះវាខុសប្លែកពីការប្រឈមដែលអ្នកទាំងពីរធ្លាប់បានជួបកាលពីពេលមុនក្រោយពេលដែលគូឆុនបានឆ្លាក់នៅអក្សរអាគមស្ថិតនៅខាងលើហឹបមួយរួចរាល់គេក៏ត្រៀមនឹងធ្វើដំណើរដើម្បីនឹងឆ្លងចូលទៅកាន់ពិភពវិញ្ញាណដោយព្រះនាងសេកាំងក៏បានឲ្យនៅស៊ុបមួយចានទៅកាន់គូឆុនដើម្បីនឹងពើកម្លាំងទៅដល់គេប៉ុន្តែគូឆុនមិនបានដឹងថាស្ថិតនៅក្នុងស៊ុបនោះព្រះនាងបានដាក់នៅថ្នាំសណ្ដំទៅកាន់គេនោះទេព្រះនាងសេកាំងបានសម្រេចព្រះទ័យថាទ្រង់នឹងជាអ្នកដែលបញ្ចប់នៅរឿងរ៉ាវគ្រប់យ៉ាងដោយព្រះកាយទ្រង់ផ្ទាល់និងមិនចង់ឲ្យគូឆុនត្រូវបានបាត់បង់ជីវិតដោយសារតែរឿងរ៉ាវរាជវង្សានុវង្សនិងអាថ៌កំបាំងស្ថិតនៅក្នុងរាជវាំងនោះទេងាយមកនិយាយអំពីទីតាំងនៃពិធីសុំខមាទោសឯនេះវិញពិធីក៏ត្រូវបានរៀបចំឡើងដោយមានការចូលរួមពីសំណាក់នាម៉ឺនមន្ត្រីគ្រប់ជាន់ថ្នាក់រួមជាមួយនឹងព្រះរាជាដើម្បីធ្វើការសុំខមាទោសទៅកាន់ព្រលឹងវិញ្ញាណរបស់បណ្ដាប្រជានុរាស្ត្រដែលត្រូវបានបាត់បង់ជីវិតដោយសារតែរាជបញ្ជារបស់ព្រះមហាក្សត្រកាលពីពេលមុនទីតាំងនៃរាជពិធីទាំងមូលក៏បានបង្ហាញនូវភាពមិនប្រក្រតីដែលនោះគឺជាសញ្ញាណនៃដំណើរយាងមកដល់របស់ព្រលឹងវិញ្ញាណរាជទីយាតស្ថិតនៅក្នុងពិភពវិញ្ញាណដែលជាអឆ្លោះរបស់ពិភពមនុស្សធម្មតាក្របរួញរបស់ព្រះនាងសេកាំងស្ថិតនៅក្នុងពិភពវិញ្ញាណក៏បានបង្អាក់ដំណើររបស់រាជទីយាតផងដែរដោយទ្រង់បានបង្ហាញអំពីក្តីមិនពេញចិត្តរបស់ទ្រង់ចំពោះកាលដែលទ្រង់បានដឹងនៃអ្វីដែលរាជទីយាតបានបញ្ចប់ជីវិតរាជវង្សានុវង្សជាបន្តបន្ទាប់ហើយពេលនេះកំពុងតែត្រៀមនឹងឆក់យកអាយុជីវិតរបស់មហាក្សត្រដែលជាបិតារបស់ទ្រង់ទាំងពីរវិញ្ញាណរបស់រាជទីយាតបានស្ទុះទៅវាយប្រហារនៃព្រលឹងរបស់ព្រះនាងសេកាំងដោយទ្រង់ក៏អាចកាត់ផ្តាច់នៅព្រះកេសរបស់រាជទីយាតបានសម្រេចហើយត្រៀមនឹងដាក់ចូលទៅក្នុងហឹបឈើដែលគូឆុនបានដាប់នៅអក្សរអាគមនោះឯងខណៈពេលដែលព្រះនាងត្រៀមនឹងធ្វើបានសម្រេចទៅហើយនោះគ្រូមន្តអាគមចង្រៃដែលជាមនុស្សរបស់ព្រះអង្គម្ចាស់អ៊ីកសាំងឯណែវិញក៏បែរជាទាញព្រះកាយរបស់ព្រះនាងដែលស្ថិតនៅឯមាត់ស្រះក្នុងពិភពមនុស្សធម្មតាដែលនោះក៏បានធ្វើឲ្យព្រលឹងរបស់ព្រះនាងស្ថិតនៅក្នុងពិភពវិញ្ញាណមិនមានការគ្រប់គ្រងពេញលេញហើយព្រមទាំងត្រូវទទួលរងនៅការធ្វើបាបពីសំណាក់វិញ្ញាណរបស់រាជទីយាតវិញផងដែរខណៈពេលនេះគូឆុនក៏បានដឹងខ្លួនឡើងមកវិញហើយគេក៏ត្រៀមនឹងបញ្ចប់ជីវិតរបស់ខ្លួនតែម្ដងដើម្បីឆ្លងចូលទៅកាន់ពិភពវិញ្ញាណក្នុងកាលដែលអាចឲ្យអំណាចនៃព្រលឹងរបស់គេកាន់តែមានឥទ្ធិពលដោយគីមុកសាលីក៏បានរារាំងគូឆុនមិនចង់ឲ្យគេធ្វើបែបនេះនោះឡើយប៉ុន្តែដោយសារតែគ្មានជម្រើសនិងដើម្បីសុវត្ថិភាពរបស់ព្រះនាងគូឆុនក៏បានបញ្ចប់ជីវិតរបស់ខ្លួនដើម្បីឆ្លងចូលទៅកាន់ពិភពវិញ្ញាណមុនពេលដែលធ្វើដំណើរទៅកាន់រាជវាំងព្រលឹងរបស់គូឆុនក៏បានធ្វើដំណើរមកជួបជាមួយនឹងស្ដេចបិសាចឬក៏អធិរាជនៃពពួកគីមេក្នុងការដោះដូរនៃការស្នើសុំនៅធម្មពលពិសេសមកកាន់ព្រលឹងវិញ្ញាណរបស់គេដើម្បីជួយសង្គ្រោះទៅដល់ព្រះនាងជាថ្នូរជាមួយនឹងតម្រូវការគ្រប់យ៉ាងដែលស្ដេចបិសាចចង់បានពីគេនៅក្នុងទីតាំងខាងមុខរាជវាំងឯនេះវិញខណៈពេលដែលព្រលឹងវិញ្ញាណចងគំនុំរបស់រាជទីយាតកំពុងតែស្រូបយកនៅធម្មពលវិជ្ជមាននិងបំផ្លាញនៅព្រលឹងរបស់ព្រះនាងសេកាំងដែលបិសាចដែលគូឆុនទើបតែទទួលបានក៏ត្រូវបានវាយប្រហារទៅកាន់រាជទីយាតដើម្បីចាប់ផ្ដើមនៃការប្រយុទ្ធក្រោយពេលដែលគូឆុនបានទទួលនៅអំណាចពីស្ដេចបិសាចពេញលេញទៅហើយនោះក៏ជាអ្វីដែលធ្វើឲ្យព្រលឹងវិញ្ញាណរបស់រាជទីយាតពិតជាពិបាកទប់ទល់ជាមួយនឹងគូឆុនយ៉ាងខ្លាំងក្រោយពេលដែលបានឃើញអំពីភាពបរាជ័យនៅនឹងមុខហើយនោះវិញ្ញាណរបស់រាជទីយាតក៏បានប្រមូលផ្ដុំនៅធម្មពលពីព្រលឹងវិញ្ញាណអសោកដើម្បីបង្កើននៅអានុភាពតទល់ជាមួយនឹងគូឆុនប៉ុន្តែគ្រប់យ៉ាងក៏មិនងាយស្រួលដូចជាអ្វីដែលរាជទីយាតកំពុងតែធ្វើនោះទេខណៈពេលដែលព្រះរាជាកំពុងតែរៀបចំពិធីសុំខមាទោសពីសំណាក់បណ្ដាប្រជានុរាស្ត្រទាំងនោះដែលទ្រង់បានធ្វើវាដើម្បីរំដោះព្រះជន្មរបស់ទ្រង់ចេញពីការឃុំគ្រងរបស់វិញ្ញាណនោះទេតែទ្រង់ពិតជាបានសុំខមាទោសទៅកាន់ព្រលឹងវិញ្ញាណទាំងនោះចំពោះកំហុសឆ្គងដែលទ្រង់បានធ្វើកាលពីរយៈពេលកន្លងមកនេះ
ដោយសារតែការប្រកួតប្រជែងនិងដណ្ដើមអំណាចនៃនយោបាយស្ថិតនៅក្នុងរាជវាំងនោះឯងគូឆុនបានប្រើប្រាស់នៅអំណាចដែលគេមានដើម្បីវាយប្រហារទៅកាន់ព្រលឹងវិញ្ញាណរបស់រាជយាតហើយព្រមទាំងបាននិយាយចំពោះរាជយាតដែលកំពុងតែក្លាយទៅជាអំបូរបិសាចអាគីនេះផងដែរគូឆុនតែងតែបានគិតថាគេគឺជាមូលហេតុដែលធ្វើឲ្យម្ដាយរបស់គេត្រូវបានបាត់បង់ជីវិតដោយគេបានគិតថាថ្ងៃណាមួយក្រោយពេលដែលគេបានបាត់បង់ជីវិតគេប្រកាសជាក្លាយទៅជាអំបូរនៃបិសាចអាគីទាំងដែលគេក៏មិនចង់ជួបប្រទះជាមួយនឹងរឿងរ៉ាវទាំងអស់នេះនោះឡើយប៉ុន្តែស្របពេលដែលរាជយាតជាព្រលឹងដែលមិនជាប់គាំងស្ថិតនៅក្នុងអំណាចកម្ពុជាទាំងនេះទៅហើយបែរជាធ្វើឲ្យព្រលឹងវិញ្ញាណរបស់ខ្លួនក្លាយទៅជាអំបូរបិសាចដើម្បីតែចង់សងសឹកជាមួយនឹងសាច់សាលោហិតរបស់ទ្រង់ទៅវិញបើទោះបីជាគូឆុនព្យាយាមដាស់ស្មារតីរាជយាតក៏ទ្រង់នៅតែមិនអាចត្រឡប់មកសភាពដើមវិញបាននោះឡើយដូច្នេះគូឆុនក៏បានសម្រេចចិត្តថានឹងរំលាយព្រលឹងរបស់រាជយាតឲ្យរលាយបាត់ស្ថិតនៅក្នុងពិភពវិញ្ញាណតែម្ដងបន្ទាប់ពីនោះគេក៏បានព្យាយាមសង្គ្រោះព្រះនាងសេកាំងរហូតដល់ធ្វើឲ្យទ្រង់បានដឹងព្រះកាយត្រឡប់មកវិញទាំងដែលគូឆុនបានដឹងយ៉ាងច្បាស់ថានេះវាអាចជាពេលវេលាចុងក្រោយដែលអ្នកទាំងពីរបានជួបគ្នាព្រះនាងក៏បានប្រញាប់យាងទៅកាន់ទីតាំងនៃកន្លែងរបស់គូឆុនក្រោយពេលដែលទ្រង់បានភ្ញាក់ស្មារតីនៅក្នុងពិភពមនុស្សធម្មតាហើយទ្រង់ក៏បានក្រសោបអោបទៅកាន់គូឆុនដើម្បីឲ្យគេទទួលបាននូវធម៌ពលវិជ្ជមានរបស់ទ្រង់ដែលនោះក៏បានធ្វើឲ្យច្រវាក់ដែលបានចងភ្ជាប់ជាមួយនឹងកដៃរបស់គូឆុនដែលស្ថិតនៅឯពិភពវិញ្ញាណឯណែវិញស្រាប់តែមានអំណាចធម៌ពលអ្វីមួយបានកន្ត្រាក់ឲ្យគេធ្វើដំណើរត្រឡប់មកវិញទិដ្ឋភាពនៅក្នុងរាជវាំងក៏ប្រែមកជាស្ងប់ស្ងាត់ខណៈពេលដែលព្រះអាយការបស់ព្រះនាងសេកាំងក៏ប្រែជារវើរវាយមហាក្សត្រយានីក៏ត្រូវបាននិរទេសឲ្យយាងទៅគង់នៅខាងក្រៅវាំងចំណែកឯព្រះអង្គម្ចាស់អ៊ីកសាំងក៏បានបញ្ចប់ជីវិតរបស់គ្រូមន្តអាគមដើម្បីបំបិទមាត់អំពីទោសកំហុសរបស់ទ្រង់ដែលបានធ្វើកន្លងមកផងដែររយៈពេលប៉ុន្មានថ្ងៃកន្លងផុតទៅហើយខណៈពេលដែលមនុស្សនៅក្នុងរាជវាំងបាននិយាយតគ្នាពីមាត់មួយទៅមាត់មួយអំពីកាលដែលព្រះនាងសេកាំងនៅតែរក្សាទុកនៅសាកសពរបស់គូឆុនប៉ុន្តែទ្រង់មិនបានខ្វាយខ្វល់អំពីរឿងរ៉ាវទាំងនេះនោះទេដោយទ្រង់នៅតែជឿជាក់ថាគូឆុននៅមានជីវិតមិនយូរប៉ុន្មានដំណើរផ្អែមមួយចំនួនក៏ត្រូវបានជ្រុះនៅចំពោះមុខព្រះភ័ក្ត្រព្រះនាងដែលនោះគឺជាការបង្ហាញអំពីវត្តមានរបស់គីមុកសាលីហើយព្រះនាងក៏បាននឹកគិតទៅដល់អំពីអ្វីដែលគូឆុនធ្លាប់បានទូលមកកាន់ព្រះនាងកាលពីពេលមុនថាគូមុកសាលីមិនអាចស្ថិតនៅក្នុងទីតាំងណាមួយជាមួយនឹងសាកសពរបស់មនុស្សដែលត្រូវបានបាត់បង់ជីវិតនោះទេដូច្នេះមានន័យថាស្ថិតនៅក្នុងពេលនេះគូឆុននៅមានជីវិតនៅឡើយទើបធ្វើឲ្យគីមុកសាលីស្ថិតនៅក្នុងបន្ទប់តែមួយជាមួយគេព្រះនាងក៏បានប្រញាប់យាងចេញពីរាជវាំងតម្រង់ទៅកាន់ទន្លេមួយដែលស្ថិតនៅក្បែរនោះហើយវាក៏ជាទីតាំងដែលគូឆុនធ្លាប់បានប្រាប់ទៅកាន់ព្រះនាងថាជាកន្លែងដែលម្ដាយរបស់គេត្រូវបានបាត់បង់ជីវិតហើយគេក៏ធ្លាប់បានប្រាប់ទៅកាន់ព្រះនាងថាបើទោះបីជាគេត្រូវបានបាត់បង់ជីវិតពីលើលោកនេះក៏ដោយក៏ព្រលឹងរបស់គេមិនអាចចាក់ចែងអំពីចំណងកម្មដែលធ្លាប់បានធ្វើឲ្យម្ដាយរបស់ខ្លួនត្រូវបានបាត់បង់ជីវិតនេះទេព្រះនាងសេកាំងក៏បានព្យាយាមស្រែកហៅឈ្មោះរបស់គូឆុនដើម្បីឲ្យគេធ្វើដំណើរត្រឡប់មកកាន់រូបកាយវិញដោយទ្រង់បានស្រែកហៅឈ្មោះរបស់គូឆុនជាមួយនឹងក្តីទួញសោកក៏ព្រោះដោយសារតែទ្រង់មិនចង់ឲ្យគេត្រូវបានបាត់បង់ជីវិតទាំងដែលទ្រង់មិនទាន់បាននិយាយពីអរគុណទៅកាន់គេនោះទេភ្លាមនោះខ្យល់ក៏បានបោកបក់ទឹករលកនៃទន្លេខុសប្លែកពីធម្មតាហើយព្រមទាំងបានធ្វើឲ្យព្រះនាងប្រញាប់យាងធ្វើដំណើរមកកាន់រាជវាំងវិញប៉ុន្តែរាងកាយរបស់គូឆុនក៏មិនទាន់មានអ្វីផ្លាស់ប្ដូរនោះទេខណៈពេលដែលព្រះនាងកំពុងតែទួញសោកស្ថិតនៅក្នុងទីតាំងមួយនោះគូឆុនក៏បានឆ្លើយតបជាមួយនឹងព្រះនាងអំពីក្តីព្រួយបារម្ភរបស់ទ្រង់ដែលធ្វើឲ្យព្រះនាងមានក្តីរំភើបយ៉ាងខ្លាំងក្រោយពេលដែលបានឃើញគូឆុនត្រឡប់មករស់រានមានជីវិតវិញផងដែរក្រោយពេលដែលរឿងរ៉ាវស្ថិតនៅក្នុងរាជវាំងមួយនេះត្រៀមនឹងបញ្ចប់គូឆុនក៏បានចូលគាល់ព្រះរាជាដើម្បីត្រៀមធ្វើដំណើរចាកចេញទាំងដែលគេនៅតែមានមន្ទិលសង្ស័យថាតើរាជាអង្គនេះអាចនឹងអនុញ្ញាតឲ្យគេចាកចេញពីរាជវាំងដោយមានសេរីភាពឬក៏ទ្រង់អាចនឹងបញ្ចប់ជីវិតរបស់គេដើម្បីបំបិទមាត់ចំពោះអ្វីដែលគេបានដឹងគូឆុនក៏បានសម្លឹងឃើញថាស្ថិតនៅក្នុងរាជបល្ល័ង្កដែលព្រះអង្គកំពុងតែគង់គឺនៅតែមានព្រលឹងវិញ្ញាណរបស់រាជាអង្គមុនដែលលោភលន់ជាមួយនឹងអំណាចនៅតែជាប់ជំពាក់ជាមួយនឹងរាជបល្ល័ង្កមួយនេះមិនទាន់អាចស្វែងរកនៅកំណើតជាតិថ្មីបានបន្ទាប់ពីនោះគេក៏បានធ្វើដំណើរចាកចេញខណៈពេលដែលព្រះនាងសេកាំងក៏បានបង្អាក់ដំណើររបស់គូឆុនក៏ព្រោះតែទ្រង់បានសម្រេចព្រះតីទៅហើយថាទ្រង់នឹងត្រូវធ្វើដំណើរចាកចេញពីរាជវាំងបន្តជាអ្នកប្រមាញ់បិសាចជាមួយនឹងគូឆុនផងដែរគូឆុនក៏មិនអាចប្រកែកតវ៉ាជាមួយនឹងព្រះនាងបាននោះទេហើយក៏យល់ព្រមទៅតាមសំណើរបស់ទ្រង់ខណៈពេលដែលគីមុកសាលីក៏បានធ្វើដំណើរត្រុកតាមពីក្រោយអ្នកទាំងពីរដើម្បីនឹងបន្តបេសកកម្មរបស់ពួកគេជាអ្នកប្រមាញ់បិសាច